ជាកិច្ចចាប់ដើមលោកឈឹមសុមេតនឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះនាយករដ្ឋមន្ត្រីថ្មីនៃប្រទេសម៉ាឡេស៊ីប្រុងប្រៀបលើកលែងទោសឲ្យមានដឹកនាំក្រុមប្រឆាំងក្រុមប្រឆាំងឈ្នះឆ្នោតក្នុងប្រទេសម៉ាឡេស៊ីការដាក់ពង្រីកកម្ពុជាមីស៊ីរបស់ចិនជាបញ្ហាប្រឈមចំពោះសហរដ្ឋអាមេរិកអំពីចំនួនក្នុងសមុទ្រចិនខាងត្បូងនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីអ្នកនយោបាយខ្មែរខ្វែងគំនិតគ្នាចំពោះការឈ្នះរបស់អតីតបរិសខ្លាំងនៅម៉ាឡេស៊ីលោកសំរង្ស៊ីនិងលោកសុកអេសានបានលើកឡើងយ៉ាងដូចនេះថាគ្មាននរណានឹកស្មានថាគណៈបកប្រឆាំងអាចឈ្នះឆ្នោតឱ្យនាំមកនឹងការផ្លាស់ប្ដូរជាវិជ្ជមានដោយនៅប្រទេសម៉ាឡេស៊ីទេគាត់បកប្រឆាំងមែនតែបកប្រឆាំងមិនមែនដោយបកប្រឆាំងនៅលោកមហាមេតទីណាព្រោះបកប្រឆាំងគាត់ងាប់បាត់ទៅហើយនឹងទូតអាមេរិកប្រចាំកម្ពុជានិងសិល្បករខ្មែរស្នើឱ្យមានការការពារកម្មសិទ្ធិបញ្ញាឱ្យរឹងមាំថែមទៀតបទសម្ភាសន៍របស់ VOA ជាមួយលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិអំពីសៀវភៅថ្មីរបស់លោកដែលមានចំណងជើងថាប្រទេសកម្ពុជានឹងធ្វើឲ្យពិភពលោកស្ញប់ស្ញែងម្ដងទៀតលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នឹងបទសម្ភាសន៍នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតសូមអញ្ជើញលោកសុមេតអរគុណនាយករដ្ឋមន្ត្រីទើបទទួលដំណែងថ្មីនៃប្រទេសម៉ាឡេស៊ីបាននិយាយថាលោកធ្វើតាមការសន្យានៅពេលឃោសនារបស់ឆ្នោតដែលថានឹងលើកលែងទោសឲ្យលោកអាន់វ៉ាអ៊ីប្រាហ៊ីមមេដឹកនាំក្រុមប្រឆាំងលោកមហាធីមមូហាម៉ាត់បានមានប្រសាសន៍នៅថ្ងៃសុក្រនេះថាយើងនឹងចាប់ផ្ដើមដំណើរការសំស្របដើម្បីឲ្យមានការលើកលែងទោសដាត់ទុកស្រីអាន់វ៉ាដោយលោកបានប្រើងារកិត្តិយសមួយនៅប្រទេសម៉ាឡេស៊ីលោកមហាធីមបានមានប្រសាសន៍ថាព្រះរាជាបានបញ្ជាក់ថាព្រះអង្គចង់លើកលែងទោសលោកអាន់វ៉ាលោកនាយករដ្ឋមន្ត្រីបាននិយាយថាលោកអាន់វ៉ាគួរត្រូវដោះលែងជាបន្ទាន់នៅពេលលោកបានទទួលការលើកលែងទោសមេដឹកនាំក្រុមប្រឆាំងរូបនេះបានជាប់ពន្ធនាគារពីបទត្រូវចាប់ប្រកាន់ថាលោកបានប្រព្រឹត្តអំពើពុករលួយនិងបានសេពកាមជាមួយមនុស្សប្រុសដូចគ្នាការចាប់ប្រកាន់ទាំងនេះបានត្រូវបរិហារគុណជាទូទៅថាមានតក្កិននិងនយោបាយលោកអាន់វ៉ាលោកអាន់វ៉ាបានបម្រើការជាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីហិរញ្ញវត្ថុនៅក្នុងរដ្ឋាភិបាលលោកមហាធីហើយគេយល់ឃើញថាលោកជាអ្នកបន្តដំណែងពីលោកមហាធីរហូតដល់ពេលលោកបានត្រូវដកចេញពីដំណែងកាលពីឆ្នាំ1999លោកមហាធីដែលជាអតីតមេដឹកនាំនៃប្រទេសម៉ាឡេស៊ីបានស្បត់ចូលកាន់ដំណែងជានាយករដ្ឋមន្ត្រីទី7នៃប្រទេសនេះនៅក្រៅជាជំនះក្នុងការបោះឆ្នោតរបស់លោកកាលពីខែពុទ្ធដែលបានធ្វើឲ្យលោកខ្លាចទៅជាមេដឹកនាំជាប់ឆ្នោតចាស់ជាងគេបំផុតនៅក្នុងពិភពលោកអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសំឡេងលេខ10របស់ VOA ពីរដ្ឋធានី Washington លោក Zainul Azizan បានស្រក់ទឹកភ្នែកហើយចាប់ផ្ដើមអោបមនុស្សគ្រប់គ្នានៅជុំវិញលោកនៅក្រៅលោកមហាធីមមហាម៉ាត់អាយុ92ឆ្នាំដែលជាមានដឹកនាំក្រុមប្រឆាំងមានវ័យចាស់ជាងគេបំផុតក្នុងពិភពលោកបានប្រកាសថាលោកបានឈ្នះរដ្ឋាភិបាលជាប់ឆ្នោតកាន់តំណែងយូរបំផុតនៅក្នុងពិភពលោកកាលពីព្រឹកថ្ងៃប្រហ័សក្រុមមនុស្សនៅជុំវិញលោកអាស៊ីសានបានស្រែកបន្ទោថា Reformacy ដែលជាឈ្មោះនៃចលនាត្រូវបង្កើតកាលពី20ឆ្នាំមុននេះដោយលោកអាន់វ៉ាអ៊ីប្រាហ៊ីមដែលត្រូវជាប់ពន្ធនាគារតាមបញ្ជារបស់លោកមហាធីលោកអាស៊ីសានសមាជិកគណៈបកនេះមានវ័យ63ឆ្នាំបានស្រក់ទឹកភ្នែកនៅចំពោះមុខក្រុមមិត្តភ័ក្តិលោកក្នុងអូឈិនប៉ាដាំងគីមួនៅខាងក្រៅរាជធានីគូឡាឡាំពួរហើយលោកបាននិយាយថាខ្ញុំមិនដែលគិតថាក្នុងជីវិតខ្ញុំយើងនឹងមានជាជំនះសម្រាប់ឲ្យពួកកូនយើងឃើញទីពីព្រោះប្រសិនបើយើងចាញ់នៅក្នុងការបោះឆ្នោតនេះយើងនឹងចាញ់20ឆ្នាំព្រះអតិទេពបានស្ដាប់យើងហើយការដាក់ពង្រីកកម្ពុជាមីស៊ីលរបស់ប្រទេសចិននៅក្នុងសមុទ្រចិនខាងត្បូងគឺជាបញ្ហាប្រឈមចំពោះសហរដ្ឋអាមេរិកនិងពួកសម្ព័ន្ធមិត្តរបស់អាមេរិកនេះបញ្យងតាមក្រុមអ្នកវិភាគកម្ពុជាមីស៊ីលសម្រាប់បាញ់នាវានិងកម្ពុជាមីស៊ីលសម្រាប់បាញ់យន្តហោះ
ដែលចិនបានដំឡើងនៅតាមកោះតូចៗនៅក្នុងភាគខាងត្បូងឆ្នេរសមុទ្ររបស់ខ្លួននិងប៉ះពាល់ដល់ការបើកឆ្លងកាត់របស់នាវាមកពីសហរដ្ឋអាមេរិកឬពីប្រទេសជាសម្ព័ន្ធមិត្តផ្សេងទៀតដូចជាប្រទេសអូស្ត្រាលីនិងប្រទេសជប៉ុនជាដើមនេះបើយោងតាមពួកអ្នកវិភាគប្រទេសវៀតណាមដែលទាមទារផ្នែកខ្លះនៃដែនសមុទ្រកាន់កាប់ដោយចិនបានធ្វើការតវ៉ាជាផ្លូវការទៅរដ្ឋាភិបាលក្រុងប៉េកាំងហើយយោងតាមរបាយការណ៍ថ្មីមួយដោយស្ថានីយ៍ទូរទស្សន៍អាមេរិកាំង CNBC ដែលបានដកស្រង់ពីប្រភពដែលបានដឹងពីរបាយការណ៍របស់ទីភ្នាក់ងារស៊ើបការណ៍សំណាក់សហរដ្ឋអាមេរិកបានប្រាប់ឲ្យដឹងថាប្រទេសចិនបានដាក់ពង្រីកកំជុកមីស៊ីលនៅតាមប្រជុំកោះ Spratly សម្រាប់ធ្វើសមយុទ្ធយុធាការពីដើមខែមេសាកន្លងទៅនេះចិនទាមទារគ្រប់គ្រងដែនសមុទ្រ 90% និងជំទាស់នៅនឹងការបើកឆ្លងកាត់របស់នាវាសហរដ្ឋអាមេរិកនៅក្នុងសមុទ្រនេះដែលរដ្ឋាភិបាលក្រុង Washington ពណ៌នាថាជាសេរីភាពនៃការធ្វើនាវាចររដ្ឋាភិបាលសហរដ្ឋអាមេរិកបានចាត់ទុកសមុទ្រចិនខាងត្បូងដែលទាមទារដោយរដ្ឋាភិបាលប្រទេស5ផ្សេងទៀតនៅក្នុងតំបន់អាស៊ីថាជាផ្លូវទឹកអន្តរជាតិមន្ត្រីអង្គការសហប្រជាជាតិជាន់ខ្ពស់ម្នាក់បាននិយាយថាការការពារផលិតផលពាណិជ្ជកម្មក្នុងប្រទេសកំណើនការជំពាក់ប្រាក់របស់ឯកជននិងក្រុមហ៊ុនព្រមទាំងការខ្វះខាតប្រាក់ចំណូលជាឧបសគ្គកើនខ្លាំងឡើងដល់ការប្រមាលមើលអនាគតខាងសេដ្ឋកិច្ចក្នុងភូមិភាគអាស៊ីប៉ាស៊ីហ្វិកលោកឆាន់ឆាត់អាក់តាលេខាធិការប្រតិបត្តិរបស់គណៈកម្មការសេដ្ឋកិច្ចនិងសង្គមកិច្ចរបស់អង្គការសហប្រជាជាតិសម្រាប់ភូមិភាគអាស៊ីប៉ាស៊ីហ្វិកហៅកាត់ថា UNESCO បានគាត់សម្គាល់ថាការគម្រាមកំហែងនៃសង្គ្រាមពាណិជ្ជកម្មធ្វើឲ្យមានផុសប៉ះពាល់មិនល្អដល់ការលូតលាស់សេដ្ឋកិច្ចវិជ្ជមាននៃភូមិភាគនេះជាបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីអ្នកនយោបាយខ្មែរខ្វែងគំនិតគ្នាចំពោះការឈ្នះរបស់អតីតបរិសខ្លាំងនៅម៉ាឡេស៊ីទូតអាមេរិកប្រចាំកម្ពុជានិងសិល្បករខ្មែរស្នើឲ្យមានការការពារកម្មសិទ្ធិបញ្ញាឲ្យរឹងមាំថែមទៀតលោកត្រាំនិយាយថាសន្តិសិទ្ធិកម្ពូលជាមួយលោកគីមចុងអ៊ុនមេដឹកនាំកូរ៉េខាងជើងនឹងធ្វើឡើងនៅថ្ងៃទី12ខែមិថុនានៅប្រទេសសិង្ហបុរីហើយនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយយើងខ្ញុំមានបទសម្ភាសន៍ភាគទី1របស់ VOA ជាមួយលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិអំពីសិភៅថ្មីរបស់លោកដែលមានចំណងជើងថាប្រទេសកម្ពុជានឹងធ្វើឲ្យពិភពលោកស្ញប់ស្ញែងម្ដងទៀតលោកនាងកំពុងស្ដាប់នឹងទស្សនាកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington អតីតមេដឹកនាំគណៈបកប្រឆាំងបានសាទរចំពោះជ័យជំនះរបស់គណៈបកប្រឆាំងនៃប្រទេសម៉ាឡេស៊ីនៅក្នុងការបោះឆ្នោតកាលពីប្រហែលថ្ងៃមុនលោកសំរងស៊ីអះអាងថាគណៈបកប្រឆាំងនៅកម្ពុជាក៏អាចទទួលបានជ័យជំនះដោយគណៈបកប្រឆាំងនៅម៉ាឡេស៊ីប្រសិនបើគណៈបកកាន់អំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនឲ្យគណៈបកសង្គ្រោះជាតិដែលត្រូវបានរំលាយចូលរួមការបោះឆ្នោតនៅខែកក្កដាខាងមុខនេះលោកសំរងស៊ីបានប្រកាសឲ្យម្ចាស់ឆ្នោតគុំទៅបោះឆ្នោតដើម្បីយកជ័យជំនះលើគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនតែអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចអះអាងថាគណៈបកសង្គ្រោះជាតិមិនអាចរស់ឡើងវិញឡើយហើយក៏មិនមានការលើកពេលសម្រាប់ការបោះឆ្នោតនោះដែរលោកហរស្មីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅលោកសុកអេសានសមាជិកប្រសិទ្ធិនិងជាអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចរបស់ប្រទេសកម្ពុជាមិនបានសាទរជាជំនះរបស់គណៈបកប្រឆាំងនៅម៉ាឡេស៊ីក្នុងការបោះឆ្នោតកាលពីពេលថ្មីៗនេះទេហើយក៏បានចំអកលោកសំរងស៊ីអតីតមេដឹកនាំគណៈបកសង្គ្រោះជាតិដែលត្រូវបានរំលាយថាមិនគួរប្រើការប្រែប្រួលនយោបាយនៅម៉ាឡេស៊ីមកបោកបញ្ឆោតប្រជាពលរដ្ឋនៅកម្ពុជានោះឡើយនៅក្នុងបទសម្ភាសន៍នៃកម្មវិធី Hello VOA ធ្វើឡើងកាលពីថ្ងៃប្រហ័សលោកសំរងស៊ីបានថ្លែងពីជោគជ័យរបស់លោកមហាធិរមហាម៉ាត់ដែលបានបញ្ចប់ការគ្រប់គ្រងប្រទេសរបស់គណៈបកកណ្ដាលអំណាចមានរយៈពេល60ឆ្នាំនៅប្រទេសម៉ាឡេស៊ីគណៈបកប្រឆាំងទើបតែបានឈ្នះឆ្នោតយ៉ាងកក្រឹកកក្រែងគ្មាននរណានឹកស្មានថាគណៈបកប្រឆាំងអាចឈ្នះឆ្នោតហើយនាំមកនឹងការផ្លាស់ប្ដូរជាវិជ្ជមានដោយនៅប្រទេសម៉ាឡេស៊ីទេហើយខ្ញុំជឿថាប្រទេសកម្ពុជាក៏ដូចគ្នាអញ្ចឹងដែរបើប្រទេសមួយដែលមានលក្ខណៈប្រហាក់ប្រហែលស្រុកយើងនៅក្បែរស្រុកយើងគេយក
ដណ្ដើមបានការផ្លាស់ប្ដូរបញ្ចប់អំណាចផ្ដាច់ការដែលកាន់អំណាច60ឆ្នាំនៅប្រទេសម៉ាឡេស៊ីរឿងអីយើងធ្វើមិនបានយើងត្រូវតែបញ្ចប់អំណាចផ្ដាច់ការនៅប្រទេសកម្ពុជាដែលកាន់អំណាច39ឆ្នាំនោះបាទលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាដែលបានគ្រប់គ្រងប្រទេសជាង40ឆ្នាំថ្លែងប្រាប់ VOA នៅថ្ងៃសុក្រនេះថាលោកសំរងស៊ីដែលបច្ចុប្បន្នជាមេដឹកនាំចលនាសង្គ្រោះជាតិនោះមិនអាចភ្ជាប់ស្ថានភាពនយោបាយនិងសង្គមរបស់ប្រទេសម៉ាឡេស៊ីជាមួយប្រទេសកម្ពុជាបានទេអ្នកនាំពាក្យគណៈបកកាន់អំណាចរូបនេះបានហៅលោកសំរងស៊ីជាអ្នកនយោបាយដែលបរាជ័យនិងមិនព្រមទទួលស្គាល់ការពិតថាគណៈបករបស់លោកបានស្លាប់បាត់ទៅហើយមិនអាចប្រៀបប្រដូចនឹងគណៈបកប្រឆាំងរបស់លោកមហាធិបានទេគាត់បកប្រឆាំងមែនតែបកប្រឆាំងមិនមែនដោយបកប្រឆាំងនៅលោកមហាមេតិណាព្រោះបកប្រឆាំងគាត់ងាប់បាត់ទៅហើយនឹងតែរកចូលបោះឆ្នោតបានផងហើយរឿងអីមកកាន់អំណាចរឿងអីមកឈ្នះឆ្នោតបើអត់បានចូលរួមបោះឆ្នោតផងហ្នឹងណាអាហ្នឹងវាខុសគ្នាដាច់ត្បងណាបាទសំរងស៊ីគាត់មិនមើលឃើញអានេះសភាពការពិតជាក់ស្ដែងគាត់មិនទទួលស្គាល់ការពិតបានលោកមហាធិមហាម៉ាត់អតីតនាយករដ្ឋមន្ត្រីម៉ាឡេស៊ីវ័យ92ឆ្នាំបានធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលដោយលោកបានឈ្នះការបោះឆ្នោតរដ្ឋសភាកាលពីថ្ងៃពុធលោកសុកអេសានថ្លែងថាជាជំនះរបស់លោកមហាធិបានមកពីរឿងអាស្រូវរបស់លោកនាយករដ្ឋមន្ត្រីណាជីបរ៉ាហ្សាក់ដែលបានរងការចោទថាមានការប្រព្រឹត្តអំពើពុករលួយនៅពេលកាន់អំណាចលោកថាការអធិប្បាយរបស់លោកសំរងស៊ីដែលថាគណៈបកប្រឆាំងនៅកម្ពុជានឹងឈ្នះការបោះឆ្នោតដែរនោះគ្រាន់តែជាការក្រឡៃស្ថានភាពដើម្បីទិញទឹកចិត្តប្រជាពលរដ្ឋខ្មែរលោកបន្តថាលោកសំរងស៊ីក៏ធ្លាប់ធ្វើការប្រៀបធៀបពីជោគជ័យរបស់អ្នកស្រីអង្សានស៊ូជីនៅប្រទេសភូមាមកកម្ពុជាផងដែរដោយបានអំពាវនាវឲ្យពលករខ្មែរនៅប្រទេសថៃវិលមកកម្ពុជាវិញតែអ្វីៗមិនបានក្លាយជាការពិតឡើយសួរថាមាននេះមានបានផលប្រយោជន៍អីទេដែលគាត់ចម្លងជូនចម្លងយកគំរូតាមលោកស្រីអង្សានស៊ូជីហ្នឹងហើយកម្មករភូមិដែលមកធ្វើការនៅថៃបាន300ដុល្លារក្នុងមួយខែហ្នឹងសួរគាត់សុខចិត្តវិលត្រឡប់ទៅយក80ដុល្លារវិញទៅភូមិទេវាអត់មានទេអញ្ចឹងនេះសំរងស៊ីនេះគឺថាសុទ្ធតែជារឿងឆ្លៀតឱកាសដើម្បីបោកប្រឆោតប្រជាជនឲ្យយល់ច្រឡំហើយបាទអញ្ចឹងទេវាមិនអាចផ្សារភ្ជាប់សភាពការម៉ាឡេជាមួយនឹងកម្ពុជាបានទេលោកសំរងស៊ីមានដឹកនាំចលនាសង្គ្រោះជាតិដែលរស់នៅនិរទេសឯប្រទេសបារាំងបានប្រាប់កម្មវិធី Hello VOA របស់សម្លេងសហរដ្ឋអាមេរិកទៀតថាលោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាបានទាល់ប្រាជ្ញាដោយការរំលាយគណៈបកប្រឆាំងកាលពីឆ្នាំមុនលោកថាការនេះនឹងធ្វើឲ្យសហគមន៍អន្តរជាតិមិនទទួលស្គាល់ភាពស្របច្បាប់របស់រដ្ឋាភិបាលប្រសិនបើការបោះឆ្នោតនាពេលខាងមុខនោះធ្វើឡើងដោយគ្មានការចូលរួមរបស់គណៈបកប្រឆាំងសង្គ្រោះជាតិលោកចាត់ទុកការបោះឆ្នោតដោយគ្មានបកប្រឆាំងថាជាការបោះឆ្នោតคล้ายๆឲ្យបានអំពាវនាវឲ្យប្រជាពលរដ្ឋកុំទៅបោះឆ្នោតដើម្បីបញ្ចប់អំណាចលោកហ៊ុនសែនត្រូវដឹងថាទៅបោះឆ្នោតគឺចាញ់ការបញ្ឆោតតែនៅផ្ទះគឺឈ្នះឯងពីព្រោះគណៈបកកណ្ដាលអំណាចសប្ដាហ៍គឺភ្លាត់ស្នៀតណាស់ភ្លាត់ស្នៀតគាត់រំលាយគណៈបកសង្គ្រោះជាតិគាត់នឹកស្មានថាបជាបរដ្ឋនឹងបំភ្លេចចោលគណៈបកសង្គ្រោះជាតិអញ្ចឹងគាត់ទៅរៀបចំការបោះឆ្នោតមួយដែលគ្មានគណៈបកសង្គ្រោះជាតិគាត់នឹកស្មានតែមេដឹកនាំគណៈបកសង្គ្រោះជាតិនឹងឆ្លោះគ្នានឹងបែកគ្នាសម្លុតខ្លាចគេទិញលក់ឧត្តមគតិឲ្យគេតែខុសស្រឡះគណៈបកសង្គ្រោះជាតិគឺនៅតែរស់រវើកក្នុងបេះដូងប្រជារាស្ត្រខ្មែរយើងប្រកាន់ជំហររបស់យើងដដែលសម្លុតអត់ខ្លាចទិញអត់លក់បំបែកអត់បែកលោកសុខអ៊ីសានឆ្លើយតបនឹងលោកសំរងស៊ីវិញដោយភាសាចំអកបន្តទៀតថាអតីតមេបកប្រឆាំងដែលបរាជ័យរូបនេះកំពុងក្លាយជាគ្រូទាយសម្រាប់ជោគវាសនាក្រុមអ្នកនយោបាយជំទាស់អាហ្នឹងគាត់ថាទេគាត់តែប្រជាពលរដ្ឋមានជឿតាមគាត់ទេណាអាហ្នឹងគាត់ថាបាទមកនៅផ្ទះឈ្នះឯងនៅផ្ទះឈ្នះឯងអាហ្នឹងគេចង់ធ្វើអានេះបៀបកំណាប់ណាដល់ដើរវាគ្រប់ទិសទីទៅវាអត់បានផលប្រយោជន៍អីអានឹងអង្គុយលើតុនៃទាយហើយឥឡូវនេះវាចូលដល់គ្រូទាយហើយបាទវាអស់ផ្លូវដើរទៅហើយលោកសុខអ៊ីសានអះអាង
បន្ថែមថាគ្មានការលើកពេលនោះឡើយសម្រាប់ការបោះឆ្នោតថ្ងៃទី29ខែកក្កដាឆ្នាំ2018ហើយថាលោកសំរង្ស៊ីបានប្រមាថដល់គណៈបកផ្សេងៗដែលមានសិទ្ធិចូលរួមបោះឆ្នោតចំពោះអ្វីដែលលោកសំរង្ស៊ីចាត់ទុកគណៈបកតូចៗទើបបង្កើតថ្មីនោះថាជាសត្វអំពិលអំពែកនោះបើទោះជាអ្នកនយោបាយខ្មែរខ្វែងគំនិតគ្នាចំពោះជោគជ័យដែលគេមិននឹកស្មានដល់របស់លោកមហាធិរអតីតបរិសខ្លាំងរបស់ប្រទេសម៉ាឡេស៊ីយ៉ាងណាក្តីក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សចូលរួមអបអរសាទរអស់ពីដួងចិត្តចំពោះជ័យជំនះរបស់គណៈបកប្រឆាំងក្នុងការបោះឆ្នោតជាលក្ខណៈប្រវត្តិសាស្ត្រនៅប្រទេសម៉ាឡេស៊ីនេះបើតាមសេចក្តីប្រកាសរបស់ក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សហៅកាត់ថា APHR ដែល VOA បានទទួលនៅថ្ងៃសុក្រនេះសេចក្តីប្រកាសនោះត្រូវបានសរសេរតាមន័យដើមថាទោះបីជាមានភាពមិនប្រក្រតីជាច្រើននឹងការប្រជុំផ្សេងៗដែលបានបង្ទុចបង្អាក់ការបោះឆ្នោតមិនអោយមានការប្រកួតប្រជែងដោយសេរីនិងយុត្តិធម៌ពេញលេញក៏ដោយចុះយើងពេញចិត្តចំពោះការបោះឆ្នោតដែលបានប្រព្រឹត្តទៅដោយសន្តិវិធីហើយទីបំផុតទៅការនេះបានឆ្លុះបញ្ចាំងពីឆន្ទៈរបស់ប្រជាជនម៉ាឡេស៊ីលោកមហាធីមហាម៉ាត់អតីតនាយករដ្ឋមន្ត្រីត្រូវគេស្គាល់ថាជាមេដឹកនាំផ្ដាច់ការហើយក្រុមចម្រុះរបស់លោកដែលជាគណៈបកប្រឆាំងដែលមានឈ្មោះថាសម្ព័ន្ធភាពនៃក្តីសង្ឃឹម Alliance of Hope បានផ្ដួលរំលំគណៈបកចម្រុះ Barisan National របស់នាយករដ្ឋមន្ត្រី Najib Razak ដែលបានដឹកនាំប្រទេសម៉ាឡេស៊ីចាប់តាំងពីប្រទេសនោះបានក្លាយជាប្រទេសឯករាជ្យនៅឆ្នាំ1957មកលោកនាយករដ្ឋមន្ត្រី Najib Razak ព្រមទទួលយកការបរាជ័យនៅថ្ងៃប្រហ័សដោយបាននិយាយថាលោកនិងសហសេវករបស់លោកទទួលស្គាល់ការសម្រេចរបស់ប្រជាពលរដ្ឋលោកមហាធិរមហាម៉ាត់អតីតមេដឹកនាំនៃប្រទេសម៉ាឡេស៊ីបានស្បត់ចូលកាន់តំណែងនៅថ្ងៃប្រហ័សជានាយករដ្ឋមន្ត្រីទី7របស់ម៉ាឡេស៊ីបន្ទាប់ពីជ័យជំនះរបស់គណៈបកប្រឆាំងក្នុងវ័យ92ឆ្នាំលោកក្លាយជាមេដឹកនាំដ៏ចាស់ជាងគេបំផុតរបស់ពិភពលោកអ្នកនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកលោកស្រី Heather Nauert បានអបអរសាទរប្រជាពលរដ្ឋម៉ាឡេស៊ីសម្រាប់ការចូលរួមរបស់ពួកគេនៅក្នុងការបោះឆ្នោតលោកស្រីបាននិយាយថាគ្រប់គណៈបកទាំងអស់និងប្រជាពលរដ្ឋគ្រប់ប្រភេទទាំងអស់បានចូលរួមនៅក្នុងដំណើរការបោះឆ្នោតក្នុងចំនួនយ៉ាងច្រើនដោយសន្តិវិធីនិងពោពេញដោយទឹកចិត្តក្លៀវក្លាលោកមហាធិរធ្លាប់បានដឹកនាំប្រទេសម៉ាឡេស៊ីពីឆ្នាំ1981ដល់ឆ្នាំ2003លោកត្រូវបានគេសរសើរដោយសារការកសាងសេដ្ឋកិច្ចម៉ាឡេស៊ីឲ្យបានរីកចម្រើនប៉ុន្តែប្រជាពលរដ្ឋម៉ាឡេស៊ីភាគច្រើននៅតែឈឺចាប់ចំពោះអ្វីដែលពួកគេហៅថាជាទង្វើខូចខើរបស់លោកដែលធ្វើចំពោះក្រុមអ្នកប្រឆាំងនិងបង្ក្រាបលើសេរីភាពបញ្ចេញមតិរីការពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA រហ័សអាយការដ្ឋទូតអាមេរិកប្រចាំកម្ពុជានិងសិល្បករកម្ពុជាផលិតបទចម្រៀងថ្មីបានចែករំលែកបទពិសោធន៍ក្នុងកិច្ចពិភាក្សាស្ដីពីកម្មសិទ្ធិបញ្ញានិងឧស្សាហកម្មតន្ត្រីកម្ពុជាដើម្បីអបអរទិវាកម្មសិទ្ធិបញ្ញាពិភពលោកក្នុងកិច្ចពិភាក្សានោះមានការរំពឹងថាកម្ពុជានឹងទទួលបានអត្ថប្រយោជន៍ច្រើនពីការអនុវត្តកម្មសិទ្ធិបញ្ញាកញ្ញាកានវិជ្ជាការនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅស្ថានទូតអាមេរិកប្រចាំកម្ពុជានិងអ្នកសិល្បៈផលិតបទចម្រៀងថ្មីនៅសប្តាហ៍នេះបានប្រពន្ធទិវាកម្មសិទ្ធិបញ្ញាពិភពលោកដោយរំពឹងថាកម្ពុជានឹងទទួលបានអត្ថប្រយោជន៍ច្រើនពីការតែងនិពន្ធថ្មីៗដោយមានការថតចម្លងនៅយប់ថ្ងៃប្រហ័សនេះអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជានិងសិល្បករកម្ពុជាផលិតបទចម្រៀងថ្មីបានចែករំលែកមតិនិងបទពិសោធន៍ក្នុងកិច្ចពិភាក្សាស្តីពីកម្មសិទ្ធិបញ្ញានិងឧស្សាហកម្មតន្ត្រីនៅកម្ពុជាដើម្បីអបអរទិវាកម្មសិទ្ធិបញ្ញាពិភពលោកនៅមជ្ឈមណ្ឌលបុប្ផាណាដោយមានការចូលរួមពីក្រសួងពាក់ព័ន្ធនឹងកម្មសិទ្ធិបញ្ញាព្រមទាំងអ្នកសិល្បៈនិងផលិតករជាតិអន្តរជាតិមួយចំនួនទៀតលោកវីលៀមហៃអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាថ្លែងថាកម្មសិទ្ធិបញ្ញាកំពុងត្រូវបានអនុវត្តនៅទូទាំងពិភពលោករួមទាំងនៅក្នុងប្រទេសកម្ពុជាផងលោកបន្ថែមថាការពង្រឹងការការពារកម្មសិទ្ធិបញ្ញាពីការលួចចម្លងនឹងធ្វើឲ្យអ្នកផលិតនិងអ្នកពាក់ព័ន្ធទទួលបានផលប្រយោជន៍លោកវីលៀមហៃថ្លែងទៅកាន់អ្នកចូលរួមជាភាសាអង់គ្លេសនិងត្រូវបានប្រែសម្រួលជាភាសាខ្មែរថា The truth is if artists and companies won't flourish if their ideas are copied and stolen ការលួចចម្លងកម្មសិទ្ធិបញ្ញានឹងធ្វើឲ្យសិល្បករក៏ដូចជាក្រុមហ៊ុនផលិតមិនមានការរីកចម្រើននោះទេ
ហើយជាការពិតណាស់ប្រសិនបើមានការការពារកម្មសិទ្ធិបញ្ញាដ៏រឹងមាំនៅកម្ពុជានោះអ្នកបង្កើតស្នាដៃដែលជាផលិតផលដើមពួកគេនឹងទទួលបានផលប្រយោជន៍ប្រសិនបើពួកគេទទួលបានអត្ថប្រយោជន៍ដូច្នេះបរិយាកាសពាណិជ្ជកម្មកម្ពុជានិងកេរ្តិ៍ឈ្មោះប្រទេសកម្ពុជានៅជុំវិញពិភពលោកក៏ទទួលបានប្រយោជន៍ពីព្រោះមនុស្សនឹងឃើញផលិតផលខ្មែរទាំងអស់នោះកញ្ញានីគីនីគីអ្នកចម្រៀងបទនិពន្ធថ្មីមួយរូបដែលបានចូលរួមក្នុងការប្រតិវិកម្មសិទ្ធិបញ្ញាពិភពលោកនោះដែរលើកឡើងថាកញ្ញាមានមោទនភាពក្នុងនាមជាអ្នកចម្រៀងមួយរូបដែលបានបង្កើតបទចម្រៀងថ្មីថ្មីមិនចម្លងពីគេជាច្រើនបទកញ្ញាបន្ថែមថាបើទោះបីជាបទចម្រៀងរបស់កញ្ញាមិនត្រូវបានគេលួចចម្លងក្តីប៉ុន្តែកញ្ញាថាការលួចចម្លងការតែងនិពន្ធឬបទចម្រៀងរបស់អ្នកដទៃឬពីបរទេសនៅកម្ពុជានៅតែជាបញ្ហាដែលកំពុងកើតមាននិងគួរឲ្យបារម្ភកញ្ញានីគីនីគីបន្ថែមថាការតែងនិពន្ធថ្មីដោយខ្លួនឯងគឺជាផ្នែកមួយដែលអាចជួយលើកមុខមាត់កម្ពុជាលើឆាកអន្តរជាតិពីដើមឡើយគឺយើងកូពីបទចម្រៀងច្រើនអញ្ចឹងទៅវាទីមួយយើងអត់បានបង្កើតអីដែលជារបស់យើងហើយមិនថាតែប៉ុណ្ណឹងគឺយើងលួចរបស់គេអញ្ចឹងឥឡូវហ្នឹងបើសាយើងមាន original artist ច្រើនដែលគាត់កំពុងតតែងនិពន្ធចម្រៀងខ្លួនឯងអញ្ចឹងខ្ញុំគិតថាវាសំខាន់ណាស់សម្រាប់ប្រទេសខ្មែរយើងព្រោះវាជួយលើកមុខមាត់ប្រទេសយើងហើយវាជួយផ្ដល់ជាបទពិសោធន៍សម្រាប់ពួកយើងព្រោះកម្ឲ្យថាយើងជាអ្នកចម្រៀងយើងចេះតែច្រៀងមួយមុខហើយយើងចេះលេងភ្លេងចេះតែងនិពន្ធអញ្ចឹងទៅដើម្បីឲ្យតម្លៃរបស់យើងវាឡើងទៅតាមនឹងដែរកម្មសិទ្ធិបញ្ញានៅកម្ពុជាត្រូវបានបែងចែកជាពីរប្រភេទធំៗគឺកម្មសិទ្ធិឧស្សាហកម្មនិងសិទ្ធិអ្នកនិពន្ធចាប់តាំងពីអំឡុងដើមទសវត្សរ៍ឆ្នាំ2000មកការលួចចម្លងស្នាដៃពាក់ព័ន្ធនឹងសិទ្ធិអ្នកនិពន្ធបាននឹងកំពុងកើតមានយ៉ាងចម្រូងចម្រាសនៅកម្ពុជាការលួចចម្លងទាំងនោះកើតឡើងក្រោមរូបភាពពីរយ៉ាងគឺការលួចចម្លងទាំងស្រុងនិងការលួចចម្លងបែបសិទ្ធិប្រហាក់ប្រហែលដូចជាការកែសាច់រឿងអត្ថបទភ្លេងឬអត្ថន័យបទចម្រៀងរបស់គេយកមកសរសេរបន្ថែមបន្ថយមកធ្វើជារបស់ខ្លួនឯងជាដើមលោកចម្រើនចម្រុងប្រធានការិយាល័យគ្រប់គ្រងសិទ្ធិនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈដែលបានចូលរួមក្នុងទិវាកម្មសិទ្ធិបញ្ញាពិភពលោកនោះដែរបដិសេធមិនធ្វើអត្ថាធិប្បាយដោយប្រាប់ថាมันមានការអនុញ្ញាតពីថ្នាក់លើដើម្បីផ្ដល់សម្ភារយ៉ាងណាក៏ដោយបើតាមច្បាប់ស្ដីពីកម្មសិទ្ធិបញ្ញាពាក់ព័ន្ធនឹងការរំលោភសិទ្ធិអ្នកនិពន្ធនិងសិទ្ធិប្រហាក់ប្រហែលការរំលោភលើសិទ្ធិទាំងនេះនឹងត្រូវប្រឈមការផាកពិន័យជាប្រាក់ពី5លានរៀលទៅ25លានរៀលនិងអាចប្រឈមនឹងការផ្ដន្ទាទោសពី6ខែដល់1ឆ្នាំរីការពារជធាននីភ្នំពេញនាងខ្ញុំកាន់វិជ្ជការVOA សហរដ្ឋអាមេរិកដូណាល់ត្រាំនិយាយថាសន្និសីទកំពូលជាមួយលោកគីមចុងអ៊ុនមេដឹកនាំកូរ៉េខាងជើងត្រូវធ្វើឡើងនៅថ្ងៃទី12ខែមិថុនានៅប្រទេសសិង្ហបុរីការប្រកាសនេះកើតមានឡើងនៅប៉ុន្មានម៉ោងបន្ទាប់ពីប្រធានាធិបតីបានស្វាគមន៍ជនជាតិអាមេរិកាំង3នាក់ដែលត្រូវបានដោះលែងពីប្រទេសកូរ៉េខាងជើងលោក Steve Herman នៃ VOA រាយការណ៍ពីរឿងនេះហើយលោកចឹងពូជីនប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានប្រកាសថាជំនួបកំពូលរបស់លោកជាមួយមេដឹកនាំកូរ៉េខាងជើងគីមចុងអ៊ុននឹងធ្វើឡើងនៅថ្ងៃទី12ខែមិថុនានៅក្នុងប្រទេសសិង្ហបុរីលោកត្រាំបាននិយាយតាមសារប្រព័ន្ធ Twitter កាលពីថ្ងៃពុធប៉ុន្មានម៉ោងបន្ទាប់ពីលោកបានស្វាគមន៍ជនជាតិអាមេរិកាំង3នាក់នៅសហរដ្ឋអាមេរិកដែលត្រូវបានដោះលែងដោយកូរ៉េខាងជើងថាយើងនឹងព្យាយាមធ្វើវាឲ្យคลายជាព្រឹត្តិការណ៍ដ៏ពិសេសបំផុតមួយដើម្បីសន្តិភាពសកលលោកក្នុងអន្លង់នៃពិធីមួយនៅចំណតអាកាសយានជាន់ Bass Andrew នៅរដ្ឋ Maryland ដែលស្ថិតនៅចម្ងាយ25គីឡូម៉ែត្រពីសេតាវីមានលោកប្រធានាធិបតីត្រាំដែលត្រូវបានអមដំណើរដោយភរិយារបស់លោកគឺលោកស្រី Melania Trump បានជិះយន្តហោះធុន US Air Force C-40 ដើម្បីនិយាយជាមួយបុរសទាំង3នាក់នោះដែលបានជាប់ពន្ធនាគារនៅក្នុងប្រទេសកូរ៉េខាងជើងលោក Mike Pence អនុប្រធានាធិបតីនិងលោក Mike Pompeo រដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកក៏បានស្វាគមន៍ជនជាតិអាមេរិកដើមកំណើតកូរ៉េទាំង3នាក់នេះនៅពេលដែលពួកគេចុះពីយន្តហោះយោធាបន្ទាប់ពីចាប់ដៃលោកប្រធានាធិបតីដែលឈរនៅជិតបុរសទាំង3នាក់នោះបានសម្ដែងនូវអំណរគុណដល់មេដឹកនាំកូរ៉េខាងជើងគីមចុងអ៊ុនចំពោះការដោះលែងពួកគេដោយបានថ្លែងថាខ្ញុំប្រកាសគិតថាគីមចុងអ៊ុនចង់ធ្វើអ្វីមួយដើម្បីនាំកូរ៉េខាងជើងចូលក្នុងពិភពលោកពិតប្រាកដមួយលោកប្រធានាធិបតីត្រាំបាននិយាយថាគោលដៅសម្រាប់ការចរចានៅពេលខាងមុខរបស់លោកជាមួយគីមចុងអ៊ុនគឺកូរ៉េខាងជើងយល់ព្រមធ្វើមិនឲ្យមានអាវុធនុយក្លេអ៊ែរ
រដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកផុំភីអូដែលបានធ្វើដំណើរទៅកាន់ប្រទេសកូរ៉េខាងជើងធ្វើឲ្យមានការដោះលែងពួកអ្នកទោសទាំងនោះបាននិយាយថាការធ្វើសន្និសីទកំពូលបែបនេះនឹងមានការលំបាកកាន់តែខ្លាំងឡើងនៅពេលដែលជនជាតិអាមេរិកនៅជាប់ឃុំឃាំងនៅឡើយនោះមន្ត្រីជាន់ខ្ពស់ម្នាក់របស់សហរដ្ឋអាមេរិកដែលមានវត្តមាននៅក្នុងការដោះដូរពួកអ្នកទោសក្នុងរដ្ឋធានីភ្យុងយ៉ាងបានប្រាប់ពួកនយោបាយព័ត៌មានដែលធ្វើដំណើរជាមួយលោករដ្ឋមន្ត្រីការបរទេសអាមេរិកផុំភីអូថាមន្ត្រីកូរ៉េខាងជើងម្នាក់បានជម្រាបលោករដ្ឋមន្ត្រីការបរទេសអាមេរិកថាគីមជុងអ៊ុនបានលើកលែងទោសជនជាតិអាមេរិកទាំង3នាក់នេះក្នុងសេចក្តីថ្លែងការណ៍រួមមួយដែលបានចេញផ្សាយដោយក្រសួងការបរទេសសហរដ្ឋអាមេរិកកាលពីយប់ថ្ងៃពុធបានប្រាប់ឲ្យដឹងថាបរិសទាំង3នាក់នោះបានសម្ដែងនូវអំណរគុណយ៉ាងជ្រាលជ្រៅដល់រដ្ឋាភិបាលសហរដ្ឋអាមេរិកប្រធានាធិបតីត្រាំលោករដ្ឋមន្ត្រីការបរទេសផុំភីអូនិងប្រជាពលរដ្ឋអាមេរិកចំពោះការវិលត្រឡប់មកកាន់មាតុភូមិវិញនេះលោកថូនីគីមនិងលោកគីមហាក់សុងបានបង្រៀននៅសាកលវិទ្យាល័យវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាក្រុងឈូងយ៉ាងនៅពេលដែលពួកគេត្រូវបានឃុំខ្លួនដាច់ដោយឡែកពីគ្នានៅឆ្នាំ2017បានរងការចោទប្រកាន់ពីការចូលរួមក្នុងសកម្មភាពប្រឆាំងនឹងរដ្ឋហើយនឹងព្យាយាមទម្លាក់រដ្ឋាភិបាលលោកគីមដុងជុលអ្នកទោសទី3បានត្រូវចាប់ខ្លួននៅតំបន់រ៉ាសុនចុងភាគឦសាននៃប្រទេសកូរ៉េខាងជើងនៅខែតុលាឆ្នាំ2015ហើយបានកាត់ទោសឲ្យជាប់ពន្ធនាគារ10ឆ្នាំដោយការធ្វើពលកម្មជាទម្ងន់មួយឆ្នាំបន្ទាប់ក្រោយពីការកាត់ឲ្យជាប់ទោសពីបទចារកម្មលោកគីមដុងជុលបាននិយាយជាភាសាកូរ៉េនៅពេលដែលបានសួរដោយនាយកព័ត៌មានម្នាក់ថាតើជនជាតិអាមេរិកត្រូវបានគេព្យាបាទយ៉ាងដូចម្តេចដែរនៅក្នុងការឃុំឃាំងរបស់កូរ៉េខាងជើងនោះលោកបានឆ្លើយថាយើងបានត្រូវគេព្យាបាទក្នុងវិធីខុសៗគ្នាច្រើនយ៉ាងទោះជាយ៉ាងណាក៏ដោយលោកនិយាយទៀតថានៅពេលដែលលោកធ្លាក់ខ្លួនឈឺនៅក្នុងការឃុំឃាំងនោះលោកបានទទួលការព្យាបាលអនុប្រធានាធិបតីសហរដ្ឋអាមេរិកលោក Mike Pence បាននិយាយថាសហរដ្ឋអាមេរិកมันបានធ្វើសម្បទានណាមួយដល់កូរ៉េខាងជើងដើម្បីឲ្យបានទទួលការដោះលែងជនជាតិអាមេរិកទាំងនោះទេលោកអនុប្រធានាធិបតី Pence បានប្រាប់បណ្ដាញទូរទស្សន៍ ABC News ថាការបញ្ជូនជនជាតិអាមេរិកទាំង3នាក់នោះមកកាន់មាតុភូមិវិញមុនពេលការផ្ដល់សម្បទានណាមួយខ្ញុំគិតថាជាការបង្ហាញឲ្យឃើញនូវគោលនយោបាយសន្តិភាពរបស់លោកប្រធានាធិបតីតាមរយៈកម្លាំងពួកអ្នកវិលត្រឡប់ទាំង3នាក់នេះដែលក្រុមគូសាររបស់ពួកគេមិនមានវត្តមាននៅពេលការមកដល់របស់ពួកគេនៅចំណតយន្តហោះក្នុងរដ្ឋ Maryland កំពុងថត់នៅក្នុងការវាយតម្លៃនិងព្យាបាលសុខភាពនៅឯមជ្ឈមណ្ឌលសុខភាពយោធាជាតិ Walter Reed លោកស្រី Sarah Huckabee Sanders អ្នកនាំពាក្យសេដ្ឋវិមានបានប្រាប់ពួកនាយកព័ត៌មានការពីរុស្ស៊ីថៃពុទ្ធថាយុទ្ធនាការដាក់ការគៀបសង្កត់អតិបរមាមានប្រសិទ្ធភាពលោកស្រីបាននិយាយទៀតថាបន្ថែមពីការខំប្រឹងប្រែងរបស់ប្រធានាធិបតីការទទួលជោគជ័យខ្លះបណ្ដាលមកពីសម្ព័ន្ធមិត្តនិងដៃគូរបស់យើងជាពិសេសមេដឹកនាំចិនជប៉ុននិងកូរ៉េខាងត្បូងពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំជើងពូជីន VOA លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះក្រោយព័ត៌មានលេខទី2យើងខ្ញុំមានបទសម្ភាសន៍ភាគទី1របស់ VOA ជាមួយលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិអំពីសិភៅថ្មីរបស់លោកដែលមានចំណងជើងថាប្រទេសកម្ពុជានឹងធ្វើឲ្យពិភពលោកស្ញប់ស្ញែងម្ដងទៀតតទៅទៀតនេះលោកឈឹមសុមេតនឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ៗជាលេខទី2សហរដ្ឋអាមេរិករឹតបន្តឹងការធ្វើដំណើររបស់ពួកអ្នកការទូតប៉ាគីស្ថានប្រទេសអ៊ីរ៉ង់និយាយថាការវាយប្រហារដោយអ៊ីស្រាអែលក្នុងប្រទេសសេរីផ្អែកលើលេសដែលបានត្រូវប្រឌិតរូបិយប័ណ្ណអ៊ីរ៉ង់ចុះថ្លៃក្នុងផ្សារងងឹតនៅក្រោយសហរដ្ឋអាមេរិកដកខ្លួនថយចេញពីកិច្ចព្រមព្រៀងបរមាណូអ៊ីរ៉ង់លំដាប់តទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានទាំងស្រុងសូមអញ្ជើញលោកសុមេតអរគុណសហរដ្ឋអាមេរិកកំពុងដាក់ការរឹតបន្តឹងការធ្វើដំណើររបស់ពួកអ្នកការទូតប៉ាគីស្ថានចាប់តាំងពីថ្ងៃសុក្រនេះទៅនេះបើយោងតាមលោកឯកអគ្គរដ្ឋទូតអៃហ្សាស់ឆៅឌរីដែលបានប្រាប់ VOA លោកឯកអគ្គរដ្ឋទូតឆៅឌរីបានប្រាប់ VOA សេវាប៉ាគីស្ថានថាតាមទស្សនៈរបស់ខ្ញុំការសម្រេចធ្វើបែបនេះមិនត្រឹមត្រូវទេប្រទេសទាំងពីរមានទំនាក់ទំនងជាមួយគ្នាទៅវិញទៅមកហើយការសម្រេចធ្វើបែបនេះ
nâng mình chui dưới ở bên trong bánh hà nội tì. Cơ xuống các báo tế xã rốt mệt, bàn ở đằng thả luôn khuyên ở vầy, tên bật cả, ông bì bánh hà nì, nâng bình nì tì. Bần tái bàn bật cả, cả bì bì con lò mộ thả luôn, miên sạch thị, không thạc luôn miễn sở thị đặc ca trụt bình nét lưu ca thuốc đâm nát tiếng này, nơi cả lòng chụp áp bê sạc cảm bảo tế, chân năm mùi bọn bảo bộ rồi bạc sạc bì. Các bị khai môn, bọn tay sắp xa Pakistan, bà rì ca thả, bộ nẹ ca trụt, nâng trâu bàn rất bần tăng trong ca thuốc đâm nát, lưu bì xa xa bì lô mát bì sạc thang trụt bạc luôn, không rất tạc thị New Washington, rứ sạc thang ni công sư, nâng không tì công xem xanh kết, đau thơm miên ca ảnh nhạt. Bộ nạc tù Pakistan chỉ tù tới, bàn tay ạp nhạt ở thuốc đồng nào từ cục tì con này, nơi tù tiên xã rõ đồng bếch, đau thơm miên cầm nọt tì. Bộ tế ế rõng bàn dịch thả, ca vi bà hà đòi rô kết Israel lưu bà tế xử lý, bà ấy lưu lê đã bàn tay bật đất. Lô bà Ram Gazimni, nạc nông biết nì kì xung ca bọt tiếp ế rõng, đại ban tự đọc xa lòng biệt sắp đầy, đầu tiên phát nghiệp bộ đề miền Yết Nà rồi bảo rốt, bán đi dưới thả. Cả việc bà hát tiếng này, chỉ cả rừng lục lưu ạch thập tài chết, nâng bộ rừng nạp phép tự đầy nơi bà tế xử lý. Lúc bán thay thả bà tế xử lý, miền sạch thị cả việc luôn ánh, bà chăng nâng bộ chi lên biển. Nên thế sốc này, công dụ thị sẽ ở bàm sắp xài, rụp thọt bị ạ cả, nơi còn là dụ thị ở rộng. Nước nông bà tế xử lý, để con cầm lăng con tập ạ cả Israel, bán dụ kỳ tị đáy, nơi cả việc bà hát. Rồi bài ca mùi nơi khổng kết xanh, The Jerusalem Post nơi dây thả. Israel, vì bà hà lượt tỷ đạo Iran 20 nơi khổng bà tế xử lý, nơi khổng rô kết mà phê cọp trực bánh tới căn bà tế Israel. Lúc ạ kẻ lý khá thị cao ông ca sạp bình trị chết, Antonio Guterres, bàn ông biêu nề ông miên ca bình chúc, sạc ca mà phiếp bà cọp đòi ạ rịp phiếp, nâng sạc ca mà phiếp bằng co rướng, chiếc bằng toán, đám bệnh mình chia cùng ao miên sân kìm thầm mây mùi, không phù mở phía, mất châm bộ phía. Xét vị miên bắt cao tù ca vi bà hạ đòi rô kết Iran, từ lưu đâm bọn Golan Heights, căn cặp đòi Israel. Thà chế bật ca mùi mình ác tù dục bán, hai miên cổ thân ác, xâm rạp phù mở phía, mất châm bộ phía, tàng mù. Tiếp theo nghiệp bộ đồng miên bạch châm bạch tế bàn đi dây thả Prakriel, rộp bọc bạch tế Iran bàn cho thầy, chẳng ngạc ngạc ngạc, bàn bệnh thiếp cho mùi Prak đô la Amerikan, không bình dịch cảm sang ngọn ngất. Nơi khói sẽ kể xâm rạch ở bộ xã rạc Amerik, đó luôn thói chanh bị cách bộng bình bạch mạng ủ Iran, chẳng năm bì bọn đập răng. Rộp bài ca bọc bộng sáng đi dây thả Prakriel bàn cho đồng lấy, đòi nơi không sang ngọn ngất. Prak mùi đô la Amerikan đô bàn bì bàm bây mơn, tư bàm bôn mơn rửa, chắp tăng bì xạo rõn Amerik đô khuôn thói chanh bì kết bàm bình ní, ca bì kết hạng kìa. Tiếp theo nghiệp bọn mình Reuters, sai thả, ạ trà, khổng xa ngọt ngân, miên bàm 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 mùi mơn bàm bòn rửa, sma nâng mùi đô la Amerikan, nâng môn ca bà ká thả bà tế Amerik đô khuôn chanh bì kết bàm bình ní. Ca bì kết môn, anh ngà thô ý rõng, bàn cầm nọt ạ trà đô bà ở bọc phòng khuôn, cứ buôn mơn bì bọn rửa, sma nâng mùi đô la Amerikan, đòi rùm xòm, ạ tra bà đô bạc chụp lời cá, nâng ạ tra khổng xa xa rấy, ao tư chí ạ tra tại mùi. Một trái xe viên miên mà nhạc, bàn bạc đi xa ca chùm tổ, rồi bọn lụ John McCain, sma chụp bật tờ xa phía xã rọt Amerik, đòi Ísra chân đại lụ bật thiên thập đầy trầm chữ rửa, ao cắt âm nai chi bật thiên, tiếp theo như sự ca sắp ngặt American CIA, đó là dịch thả viên mình mang chế bánh hạ thôn cơ với tế, bị bố lúc mặc kến, chết sạp hỏi. Lúc sắp mặt chức bật tờ sắp phía xã rạc Amrik ở dụ 31 năm rút này, kháng cả nạp bạc, xa thế nạ rốt bà chăm rốt Arizona, công phụng miên chung ngư Mahari khu cơ bảo. Nạ xây Kelly Sattler, ổ bà ká rây bị xe, khăn ông ká rây lại kẹp nê cùng nơi sự viện miên, bạn ta rì ca thả bàn thuê ạ thả thị bài ní ca bị thay bảo hóa, nơi khổng ca bà chung mùi rô bạp bụ bậc lạc thang kẹp mình cùng nơi khổng xe đuổi miền. Một nốt bì nè, đại bàn châu rùm khổng ca bà chung bật thuyền ní, bàn dây bạp tì bình nặng nghiệp bọn miền Associated Press, đòi miền lạc khăn mần ao bình chanh chung mô bụ kê thả, bụ kê miền ả rõm tùng cục chất
ដល់កំណត់សម្គាល់របស់មន្ត្រីរូបនេះកំណត់សម្គាល់នេះបានត្រូវបញ្ជាក់ដោយបណ្ដាញផ្សាយព័ត៌មានឯកទៀតថាជាការពិត លោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិបានចេញផ្សាយសិភើថ្មីមួយបង្ហាញពីគោលនយោបាយគ្រប់គ្រងប្រទេសក្រោយពីឆ្នះឆ្នោតឆ្នាំ2018និងចក្ខុវិស័យសម្រាប់ប្រទេសកម្ពុជារហូតដល់ឆ្នាំ2050សិភើនេះមានចំណងជើងថាប្រទេសកម្ពុជានឹងធ្វើឲ្យពិភពលោកស្ញប់ស្ញែងម្ដងទៀត Cambodia once again will stand the world លោកម៉ែនកឹមសេងនៃVOA បានសម្ភាសលោកសំរងស៊ីអំពីខ្លឹមសារខ្លះៗនៃសិភើនេះសូមលោកអ្នកនាងស្ដាប់បទសម្ភាសភាគទី1នៃបទសម្ភាសនេះដូចតទៅ បាទសូមជម្រាបសួរលោកសំរងស៊ីបាទជម្រាបសួរលោកកឹមសេងបាទសូមអរគុណដែលលោកអញ្ជើញមកក្នុងស្ទូឌីយោរបស់VOA ហើយផ្ដល់បទសម្ភាសពាក់ព័ន្ធនឹងសិភើនេះបាទឥឡូវចាប់ផ្ដើមដំបូងពីក្របសិភើដែលចំណងជើងសិភើរបស់លោកដែលថាកម្ពុជានឹងធ្វើឲ្យពិភពលោកស្ងប់ស្ងែងឡើងម្ដងទៀតនឹងតើលើចំណុចណាដែលលោកថាពិភពលោកនឹងស្ងប់ស្ងែងប្រទេសកម្ពុជានឹងបាទពិភពលោកធ្លាប់តែស្ងប់ស្ងែងពីស្នាដៃប្រជារាស្ត្រខ្មែរ
kê snop snai kê tha prachea riek khmae keu mien tep kosal mien sna dai khpuoh hai avay avay da yeung mien neu srok khmae ko mien avay thveu oy kê snop snai dai vapathoa yeung salapak yeung hai avay da yeung mien kua che ti motana phiep robos prachea riek khmae thveu oy piphop lok snop snai pan mien avay muoy tiet dai piphop lok neung snop snai chompuoh prachea riek khmae keu ka to su robos yeung ដើម្បីឲ្យមានការផ្លាស់ប្ដូរតាមលទ្ធិប្រជាធិបតេយ្យយើងបាត់ដៃទៅទេយើងអត់ប្រើអាវុធគឺយើងប្រើតែកម្លាំងចិត្តកម្លាំងប្រាជ្ញាកម្លាំងច្បាប់ដោយអហិង្សាតែយើងនឹងសម្រេចបាននៅបេសកកម្មមួយដ៏ពិបាកក្រៃលែងគឺការទាមទារឲ្យមានការផ្លាស់ប្ដូរតាមបែបបទប្រជាធិបតេយ្យដើម្បីឲ្យប្រជារាស្ត្រខ្មែរបានស្គាល់នៅសេរីភាពនិងយុត្តិធម៌និងជាស្នាដៃធំស្នាដៃមិនមែនតែស្នាដៃគណៈបកសង្គ្រោះជាតិទេស្នាដៃប្រជារាស្ត្រខ្មែរទាំងមូលដែលនឹងចូលរួមក្នុងការបំពេញបេសកកម្មស្ដារសង្គ្រោះជាតិយើងទាំងអស់គ្នាជាទីស្ងប់ស្ងែងចំពោះពិភពលោកទាំងមូលបាទសូមអរគុណបាទខ្ញុំបានអានសៀវភៅនេះចប់ហើយគឺបាទសៀវភៅនឹងមានការនិយាយពី100ថ្ងៃ500ថ្ងៃនៅពេលដែលគណៈបករបស់លោកចូលកាន់អំណាចហើយជាពិសេសផ្ដោតទៅលើការបោះឆ្នោតនៅឆ្នាំ2018នេះហើយមានមើលរហូតដល់កម្ពុជាក្នុងរយៈពេល12000ថ្ងៃគឺឆ្នាំ2050ឯណោះបាទហើយមានចំណុចច្រើនបាទមានចំណុចច្រើននៅក្នុងសៀវភៅហ្នឹងបាទដូចថាខ្ញុំមិនអាចទៅចូលទៅអស់ទេហើយខ្ញុំទុកឱកាសនេះឲ្យបងប្អូនគាត់អានដោយខ្លួនឯងប៉ុន្តែគាត់ថាមានចំណុចខ្លះដែលខ្ញុំចង់ឲ្យលោកបកស្រាយបន្ថែមដែលខ្ញុំឆ្ងល់នោះគឺនៅក្នុងយុទ្ធសាស្ត្រទាំងអស់នោះគឺលោកបាននិយាយដល់ចំណុចមួយដែលថារដ្ឋបាលរបស់លោកហ៊ុនសែនហ្នឹងគឺមានរដ្ឋមន្ត្រីអនុរដ្ឋមន្ត្រីឬរដ្ឋលេខាធិការអនុរដ្ឋលេខាធិការរហូតទៅដល់400នាក់បាននៅទំព័រទី21ណាបាទហើយលោកបានប្រាប់ពាក្យមួយថារដ្ឋាភិបាលនេះគឺជាខ្ញុំបកប្រែជាខ្មែរទូទៅហ្នឹងគឺថាជាគ្រាន់តែជាក្បាលម៉ាស៊ីនមួយដែលបញ្ចេញតែផ្សែងគឺមិនមែនជាក្បាលម៉ាស៊ីនមួយដែលធ្វើការបានទេតើលោករំពឹងមើលឃើញថារដ្ឋាភិបាលរបស់លោកនឹងមានមនុស្សប៉ុន្មានអ្នកដែរដែលធ្វើការដែលជាគេថា working machine ហ្នឹងបាទអ្នកណាគឺគេទទួលស្គាល់ថានៅស្រុកខ្មែរមានមន្ត្រីជាន់ខ្ពស់រដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីអនុរដ្ឋមន្ត្រីវិច្រើនពេកហើយនេះជាសញ្ញាមួយដែលបង្ហាញថាគេក្រាន់តែចែកអំណាចចែកអំណាចចែកបុណ្យស័ក្តិចែកលៀបសការៈផ្ដល់ឱកាសប្រព្រឹត្តអំពើពុករលួយវាអត់មានបំរើប្រជារាស្ត្រដូចយើងចង់បានទេដូច្នេះមិនចាំបាច់មានគ្នាច្រើនបែបហ្នឹងទេយើងត្រូវតែចម្រាញ់រកអ្នកដែលមានសមត្ថភាពពិតប្រាកដអ្នកដែលមានទឹកចិត្តស្មោះត្រង់ជាមួយប្រជារាស្ត្រពិតប្រាកដយើងចម្រាញ់យើងរៀបចំជាក្រុមធ្វើការឲ្យបានល្អប្រសើរឲ្យមានប្រសិទ្ធភាពនឹងគឺជារដ្ឋាភិបាលដែលបំរើប្រទេសជាតិមែនទែន
công thưa à vậy đại dương khơi sập thái nó ăn miên là nó nhập chạy chế miên tại kì pep chia đi hay chia đi khăm nó gọi pep chia đi đây dương dương từ điệp trăm rạch tháp bị bá ở miên tùm hôm ở miên ba đặc nom nó ở vía ba mà sinh nó ở vía sầm sáp ở miên phải phải xịt để phiệp bà này thật tôi chưa pin ba chục bàn này ô chục ba tôi chưa đập đòn cái tên đó bà nơi bà lúc từ một tầm đó cứ lúc bà như thế rồi thà bị bà rồi bà lúc nắng nâng đó sai bà nhà ông bơi bốc rồi lùi nó cứ bị lỡ đau cầm bà đây lúc bà muốn được không tụng bò mà phải tắm một lúc thà ông bơi bốc rồi lùi thùng thùng nắng cứ cà phê tới xua đó sai thế và xua lúc bằng mặt thế đời xa tái phải nghe tầng ăn cái miên qua đầm miên rồi bỏ kế hay ai vô đăng ông bị phải bây giờ tầng ăn bàn chạm rồi ha ក៏ប៉ុន្តែលោកបានទទួលស្គាល់ថាអង្គើពុករលួយធនតូចទៅវិញទេដែលវាពិបាកនៅក្នុងការលុបបំបាត់ដោយសារវាជាប់នៅក្នុងជីវភាពប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋហើយប្រើលោកប្រើពាក្យមួយដែលមានន័យក្តោបរួមគឺថា misery feed misery គឺភាពវេទនាមួយទុកលំបាកមួយធ្វើឲ្យមានទុកលំបាកមួយទៀតដោយលោកលើកឧទាហរណ៍អង្គើពុករលួយនៅថ្នាក់មូលដ្ឋានជាដើមតើលោកនឹងដោះស្រាយបញ្ហាទាំងពីរនេះដោយរបៀបណាហើយតើលោកថាគិតថាវានឹងចំណាយពេលប្រមាណដើម្បីដោះស្រាយបញ្ហានេះពីព្រោះយើងមើលនៅក្នុងសង្គមកម្ពុជាដោយលោកបានសរសេរគឺវាចាក់ឫសនៅក្នុងនឹងយូរមកហើយបាទអ្វីដែលខ្ញុំស្នើបញ្ជាក់ក្នុងសៀវភៅនេះគឺខ្ញុំមិនមែននិយាយតែមាត់ទេគឺខ្ញុំបានធ្វើយ៉ាងជាក់ស្ដែងខ្ញុំមានបទពិសោធន៍ក្នុងអ្វីដែលខ្ញុំចង់រៀបចំរបៀបដែលរៀបចំនឹងកាលពីខ្ញុំធ្វើជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុកាលពីអាណត្តិទី1ខ្ញុំត្រូវប្រឈមមុខនឹងអំពើពុករលួយនឹងគឺខ្លាំងខ្លាមែនទែនក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុនោះគឺក្រសួងលុយហើយអំពើពុករលួយនេះវាតាក់ទងនឹងរឿងលុយហើយខ្ញុំឃើញច្បាស់ឃើញផ្ទាល់ភ្នែកថាអំពើពុករលួយនឹងគឺវាមកពីថ្នាក់លើថ្នាក់លើនឹងហើយដែលបំផ្លិចបំផ្លាញជាតិមិនមែនមន្ត្រីរាជការតូចតាចគ្នាដើម្បីរស់គ្នារកមជ្ឈបាយផ្សេងផ្សេងដើម្បីបន្ថែមលើប្រវត្តិដ៏ស្រួចស្ដើងរបស់គ្នាទេនឹងមិនមែនជាអំពើពុករលួយបំផ្លាញជាតិទេអំពើពុករលួយបំផ្លាញជាតិគឺថ្នាក់លើថ្នាក់កំពូលគេថាអ្នកណាគេមានអំណាចគេសិញេមកខ្វោកគេទទួលបានលុយរាប់លានដុល្លារវាប្រៃឈើយើងរលាយសញ្ញាមកខ្វោកប្រជាពលរដ្ឋបាត់បង់ទឹកដីរាប់ហិកតារាប់ម៉ឺនហិកតាហ្នឹងអាហ្នឹងគឺពុករលួយបំផ្លាញជាតិសម្លាប់ជាតិតែនៅថ្នាក់មូលដ្ឋានប៉ូលីសតាមផ្លូវគ្នាចភ្លេកចែមកជ្រែកព្រមកចែមកជ្រែកគ្នាបានមកដុល្លារដើម្បីរស់យើងមិនអាចថ្កោលទោសគ្នាបានទេអញ្ចឹងអ្វីដែលខ្ញុំធ្វើខ្ញុំយល់អញ្ចឹងច្បាស់ខ្ញុំបំបត្តិអំពើពុករលួយតែបន្តិចនៅថ្នាក់លើខ្ញុំប្រមូលលុយបានច្រើនណាមកដំឡើងប្រាក់ខែឲ្យមន្ត្រីរាជការនៅថ្នាក់ក្រោមនៅថ្នាក់ទាបវិធានការនឹងហើយដែលយើងត្រូវអនុវត្តទូទាំងប្រទេសកាន់តែឆាប់កាន់តែល្អបំបត្តិអំពើពុករលួយកុំឲ្យសញ្ញាមកខ្វោកបានរាប់លានដុល្លារយកអារាប់លានដុល្លារហ្នឹងយកមកជួយដំឡើងមន្ត្រីប្រាក់ខែមន្ត្រីរាជការយើងនឹងដោះស្រាយអំពើពុករលួយតាមរយៈលើកដំកើងជីវភាពផ្ដាល់យុតិធម៌ជួនមន្ត្រីរាជការតូចតាចបាទបន្តទៀតនៅក្នុងទំព័រ26លោកបាននិយាយអំពីការដាក់ទោសទណ្ឌទៅលើមន្ត្រីរបស់លោកក្នុងការដែលចូលរួមពាក់ព័ន្ធនឹងអំពើពុករលួយខ្ញុំដូចជាផ្ដោតលើរឿងនេះច្រើនពីព្រោះរឿងនេះវាកើតឡើងនៅក្នុងសង្គមខ្មែរហ្នឹងយូរទៅហើយបាទហើយមានការលើកឡើងនៅក្នុងរបាយការណ៍ជាច្រើនដែរបាទលោកបាននិយាយថាអង្គើពុករលួយនឹងមិនមានហូរពីថ្នាក់កណ្ដាលនឹងទៅដល់ផ្នែកដទៃទៀតនៅក្នុងសង្គមទេហើយលោកនឹងបាននឹងដាក់ទោសមន្ត្រីទាំងអស់នោះដែលធ្វើអង្គើទាំងអស់ហ្នឹងខ្ញុំសូមនិយាយដោយត្រង់ព្រោះខ្ញុំសង្កេតមើលគណៈបកសង្គ្រោះជាតិនឹងឬក៏តាំងពីគណៈបកជាតិខ្មែរនឹងដល់គណៈបកសមរាសីនឹងយូរមកហើយមានមន្ត្រីមួយចំនួនដែលដើរតាមលោកនឹងបានច្រើនច្រើនអ្នកខ្លះក៏ខុសអ្នកខ្លះក៏អស់ធនធានអ្នកខ្លះក៏សម្រេចទៅគណៈបកដតីទៀតចូលរដ្ឋាភិបាលចូលអីចឹង
hay nó biết đây khi miền là ca châu can đặc tha bị ba lúc tới chỉ ham quát mình ao thưa ông pư ấy đại ái miền nắng bà khi em tụt tuốt coi pư nó không sập hơi nên lúc ban này dây thay mình tray bọn lúc mình chìm luôn chỉ nẹt chốt chơi nó không chìm luôn chỉ nẹt miền sao mà tập hiệp có vận tải ở vậy đây khi nào bạn can làm lại rồi ngay quát bàn lực lái cứ thả quát can làm lại dù quát miền cướp còn nẹt để mau tham mây tê đây mình toàn bàn hô mình bàn chóc từ máu gặp lại bị thả sang đàm ta lúc tới chia đại gia cam mình ok sang đàm chẳng ta mình thu ơi mình tray bọn lúc can là chuyện gì ngay vì lúc được cả dạng này nhưng mình tray ca mình nu đại trong sang đàm đại châu mà can đầm nay đòi tập trung ông phu phục rồi lui thà mau bật đạn tuấn đầm bay sang đàm mình nước bám nước mình nước ắt sơn miên smart tập hiệp thì sơn là thoa cả ắt ở nước bị chia hai phần smart tập hiệp cả ắt nét để kiếm miên smart tập hiệp khi mình chạm bát giờ lui mà đã thế à vậy để miên đầm lấy cứ không khua các bạn kia nọ chậm nay kia check thôi ca miên phải xét tập hiệp dương chậm rành rộng mà nước bám nâng dương mình chậm rành rộng mà nước mau bật đạn tuấn đầm bay sang đàm mấy bạn ba bài to và thực tiết cứ tẹt tông chỉ mùi năng sợi phiệp này cả lục phàm bị thả sợi phiệp nó không cả thu ở bản chục chay bẹpon chỉ mùi năng cầm hồn ai cái chôn mùi chấm nôn đại thu cả nghe nó không bờ tây campuchia cứ lúc mình đã tu toàn từ lực cầm hồn từ on nút đại thua bản bản thu cái cả được cả tu tu phàm bị giáo đời mình vượt thua pi cả đặc nom và bọn lục hồn sai thế cứ lục túc ở cả ở bộ kế thôi cả phải bắt đầu và hay lục ban dây thà nâng túc ở cả ở bộ cầm hồn ai cái chôn chẳng nú mình pa po thế present bảo bộ kế thôi chấm nuôi chẳng ăn nú ao sập chữ bắp từ tám đi từ rót hay chấm rơi nội dung bài rồi bài dưỡng cứ sầm lắng từ lục anakut bà cứ cầm cả đợt nom rồi bảo lục hồn sai nó cứ miền cầm hồn mới chấm nuôn nè đại miền mà tập hiệp mới chấm nuôn còn mình hiên phải tranh tập thôn thưa cái cà ở nông tế đời xa tại cái này tranh khang phải tới kia nông ai một rộng rương kia nông dọc business bạc quan nó lục chặt được thao vị trí tiếp xa rồi đấy đối với lục ở đầm lầy từ lơ bình nha nè na cái chia cái vô lên thưa cả chia đối với nó ta tam là cả mưa khơi bao lúc ta lúc cơ thể nó hát đường miên cầm hôn tràn thùng thùng rít lan tiết nó cầm cả đường non bao lúc rồi tế hay nâng chậm lại mũi tiết ta nộp về đành chắc ta lúc ai nâng bỏ rắm tha vì chuyện đó cũng rất cả thằng monopoly cứ một nước group grong tại tiếp xa cầm hôn thùng thùng nâng từ lơi chậm nuôi đặt ở thế mà à vậy để dương miên chưa cầm ru để ai bắt đầu cầm nứt ở dương cầm nứt chắc đây không cà riệp trong vật tế chỉ tu tới không cà riệp trong sạch cái chỉ bị xe dương khơi bờ tây bờ chết bờ tây dương khơi bờ tây đàn miền nít đà rót bất bạc cát dương khơi tha không sằng cùng kế miền cầm hôn tôi cầm hôn thông cướp bị sai đường ơ đầm na ca ban rồi luôn cầm hôn nô kia rọc xi chầm nánh miền bạc chầm nánh thì thò mặt đá đấy bữa chầm nánh miền là na kia rọc xi thế vận tải chầm nánh đòi sập chập chầm nánh đòi mình chạm bạch bờ bết ông phu phục rồi lùi chạm bạch thì sâu là nít sâu là nô đảm bay ban cách xa này ra đảm bay thưa ấy ở nhà ban ấy anh nó cứ tung vơ bục rồi lui nó thưa ai cầm hơn khơi khôi nhỉ bởi chạm bay tới sâu kế anh nó cầm hơn khơi khôi bởi dương miên sao mặt đẹp dương che phở lịch tầm ninh là miên quân đẹp hiệp khu đầm lai thao sầm rôm mà nó dương lụa đách dương ban prạ chầm nhanh tràn lưới lốp ai chẳng dương thời ca nè đại rộng xí trầm trớ nè đại rộng xí miên ở sao mặt đẹp hiệp có rút chấm bắp chấp bắp nó cứ chấp bắp cà phê, phở và rau xà thì nè, mình bán còn là chấm nhanh cầm hôn, tại cầm hôn muối ấy, thử có rút phở và rau, rồi bỏ phải tiết chiết, phở và rau rồi bỏ phải chia ria, hay phở và rau rồi bỏ bọc cái lớp nẹt thôi cả, đôi giờ luôn chắc miền là cam mà có, nhưng thử ao cầm hôn nó chấm nhanh chỉ thò mà ra thế, còn trái dương phép thay cái cầm hôn nó mình chạm bắp vô lùi từ sâu. Mình trai rịch ca bốc rồi lùi, tục lùi nâng, đầm lãng bạc khai ai cảm ơn tới vì là ổ chí chiêng. Lúc này nhìn tớ bạn sẽ đạp phía tìm mối này bọt xâm phía chì mùi lục xàm đăng sĩ, bởi thiên chà là nà xung cụ chết. Âm bì siêu phật thamay rồi bỏ lục, đại miên châm nón chiêng thá, bởi tế Campuchia nâng thư phở ai bì phục lục xung nhập xung nhai mà đoàn tiệt. Xôm lúc này nhìn, rong chăm sẽ đạp bọt xâm phía tìm bì đại chì phía bánh chấp, nâng khăn ông ต่อแต่นี้จีบบอสพิจารณากระทะได้ฉลบบัญชังปีตัวสนารัฐบาลอเมริกัน
កាលពីខែកក្កដាឆ្នាំ2017ស្របពេលប្រកាសការរំដោះទីក្រុងម៉ូស៊ូលពីក្រុមរដ្ឋអ៊ីស្លាមមកវិញនោះលោកនាយករដ្ឋមន្ត្រី Haider Al-Abadi នៃប្រទេសអ៊ីរ៉ាក់បានថ្លែងថាការចូលរៀនវិញរបស់កុមារាកុមារីឲ្យបានឆាប់រហ័សជាទីបំផុតជាអាទិភាពខ្ពស់របស់រដ្ឋាភិបាលអ៊ីរ៉ាក់ប៉ុន្តែការបំពេញកិច្ចការនេះខ្លាចជាការប្រឈមមុខយ៉ាងពិបាកមួយនេះគឺដោយសារយុទ្ធសាស្ត្ររបស់ក្រុមរដ្ឋអ៊ីស្លាមមិនត្រឹមតែដើម្បីធ្វើឲ្យកងកម្លាំងសន្តិសុខនិងប្រជាពលរដ្ឋស្លាប់និងរបួសយ៉ាងខ្លាំងជាទីបំផុតតែប៉ុណ្ណោះទេតែថែមទាំងដើម្បីបន្តិចបង្អាក់ការអភិវឌ្ឍសេដ្ឋកិច្ចក្នុងសហគមន៍ដែលពួកគេធ្លាប់គ្រប់គ្រងទៀតផងដូច្នេះគ្រាដែលពួកអ្នកប្រយុទ្ធរដ្ឋអ៊ីស្លាមដកថយចេញពីទីក្រុងនីមួយៗពួកគេបន្សល់ទុកនៅទីកន្លែងដែលមានពោពេញទៅដោយគ្រាប់បែកជាពិសេសនៅក្បែរហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗនេះជាការពិតនៅខេត្តនីណេវ៉ាក្រោយពីការរំដោះខេត្តនេះមានពោពេញទៅដោយគ្រាប់បែកឆ្នៃដែលមិនទាន់ផ្ទុះគ្រាប់មីនបង្កប់ក្នុងដីនិងគ្រឿងផ្ទុះផ្សេងទៀតក្រសួងការបរទេសសហរដ្ឋអាមេរិកតាមរយៈដៃគូរបស់ខ្លួនឈ្មោះ Janus Global Operations បានបំពេញការងារយ៉ាងស្មុគស្មាញនិងយ៉ាងមានគ្រោះថ្នាក់ដើម្បីដោះគ្រឿងផ្ទុះទាំងនោះចេញពីហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗដែលពាក់ព័ន្ធនឹងការដឹកជញ្ជូនថ្នាំពេទ្យទឹកស្អាតថាមពលវិស័យដឹកជញ្ជូនហើយនិងការអប់រំការអនុញ្ញាតឲ្យកូនក្មេងចូលសាលារៀនវិញនឹងជួយទប់ស្កាត់ការព្យាយាមរបស់ពួករដ្ឋអ៊ីស្លាមក្នុងការផ្សព្វផ្សាយមនោគមវិជ្ជារបស់ខ្លួនលើកូនក្មេងនិងអនុញ្ញាតឲ្យមនុស្សធំពេញវ័យចូលរួមក្នុងសកម្មភាពដែលនឹងជួយឲ្យមានស្ថិរភាពព្រមទាំងជួយឲ្យពលរដ្ឋវិលត្រឡប់ទៅប្រកបមុខរបរដូចធម្មតាវិញកាលពីខែសីហាឆ្នាំ2017កងកម្លាំងអ៊ីរ៉ាក់បានរំដោះទីក្រុងថលអាហ្វានៃខេត្តនីណេវ៉ានៅខែវិច្ឆិកាក្រុម Janus Global Operations ពិនិត្យមើលថាតើគេត្រូវធ្វើអ្វីខ្លះដើម្បីធ្វើឲ្យសាលាបឋមសិក្សា Al Sohabiya បើកឲ្យសិស្សចូលរៀនវិញបានមិនដល់2សប្តាហ៍ក្រោយមកក្រុម Janus បានសម្អាតគ្រឿងផ្ទុះដែលនៅសេសសល់ទាំងឡាយពីសាលារៀននោះហើយបានប្រគល់សាលារៀននោះជូននាយកសាលាវិញក្រុម Janus ថែមទាំងបានសម្អាតគ្រឿងផ្ទុះស្រដៀងគ្នានៅវិទ្យាល័យមួយដែលជាវិទ្យាល័យតែមួយគត់សម្រាប់នារីនៅក្នុងទីក្រុងនោះដោយសារកិច្ចការទាំងនេះសិស្សទាំងអស់ចំនួន1550នាក់បានចូលរៀនឡើងវិញលោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសមេតនឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់សូមអញ្ជើញលោកសមេតអរគុណពួកអ្នករៀបចំបាតកម្មរបស់ក្រុមគ្រូបង្រៀននៅក្នុងរដ្ឋធានីតេរ៉ង់នៃប្រទេសអ៊ីរ៉ង់បាននិយាយថាកងកម្លាំងសន្តិសុខបានបំបែកដកខូខើនៃការប្រជុំធ្វើបាតកម្មរបស់ពួកគេដោយបានវាយដំពួកបាតកករខ្លះហើយបានចាប់ខ្លួនពួកបាតកករយ៉ាងតិចណាស់6នាក់ក្រុមពួកគ្រូបង្រៀនដែលចូលនិវត្តរាប់សិបនាក់បានចូលរួមក្នុងបាតកម្មនេះកាលពីថ្ងៃប្រហោះនៅខាងក្រៅអគារនៃផ្នែករៀបចំផែនការនិងរៀបចំថវិការបស់រដ្ឋាភិបាលអ៊ីរ៉ង់នៅក្នុងទីក្រុងតេអ៊ីរ៉ង់មានការប្រជុំបែបនេះមួយចំនួននៅក្នុងប្រទេសអ៊ីរ៉ង់ទៀតដែលបានត្រូវរៀបចំឡើងដោយក្រុមគ្រូបង្រៀននៃក្រុមប្រឹក្សាសម្របសម្រួលរបស់សមាគមសហជីពគ្រូបង្រៀននៃប្រទេសអ៊ីរ៉ង់ក្រុមបាតកោទាំងនេះបានធ្វើការតវ៉ាអំពីប្រាក់បៀវត្សរ៍តិចតួចស្ដួចស្ដើងសម្រាប់ក្រុមគ្រូបង្រៀននឹងការផ្ដល់មូលនិធិមិនគ្រប់គ្រាន់សម្រាប់ការសិក្សាអប់រំសាធារណៈនៅក្នុងប្រទេសអ៊ីរ៉ង់ផងដែរពួកប៉ូលីសរដ្ឋនិងពួកប៉ូលីសហេរ៉ាន់វត្ថុនៃប្រទេសអ៊ីលីនៃប្រទេសអ៊ីតាលីបានប្រកាសថាពួកគេបានបំបែកពួកជាឌីសក្រុមតូចតូច២ក្រុមដែលនៅក្នុងកិច្ចប្រតិបត្តិការប្រឆាំងនឹងភេរវកម្មដ៏ធំមួយដែលមានការចាប់ខ្លួនពួកជនក្រក់ជាប់សង្ស័យថាជាភេរវជនមួយចំនួនផងដែរការឆែកឆេររបស់ពួកប៉ូលីសបានធ្វើឡើងនៅក្នុងផ្ទះសម្បែងប្រមាណ20កន្លែងនៅក្នុងផ្នែកខាងជើងនៃប្រទេសអ៊ីតាលីនៅក្នុងតំបន់សាឌីញ៉ាលោករដ្ឋមន្ត្រីក្រសួងមហាផ្ទៃអ៊ីតាលីម៉ាកូមូនីទីបានកោតសរសើរដល់កិច្ចប្រតិបត្តិការនេះដោយបានប្រកាសថាអង្គការ2ដែលមានអធិភាពបានត្រូវធ្វើឲ្យអស់សមត្ថភាពក្នុងការប្រព្រឹត្តអំពើភេរវកម្មនៅក្នុងប្រទេសអ៊ីតាលីហើយអ្នកស្រីសាប៊ីណាកាស្តែលហ្វ្រង់កូបានរាយការណ៍ពីទីក្រុងរ៉ូម៉មកថាពួកចក្រមនៅក្នុងទីក្រុង
ផ្នែកខាងជើងនៃប្រទេសអ៊ីតាលីនិងនៅឯសាឌីណាបានចេញផ្សាបានចេញដីកាចាប់ខ្លួនសម្រាប់កិច្ចប្រតិបត្តិការពួកយុទ្ធជនបរទេសនៅសារយ៉ាណាដែលជាឈ្មោះរបស់កិច្ចប្រតិបត្តិការធ្វើឡើងដោយពួកប៉ូលីសរបស់រដ្ឋាភិបាលអ៊ីតាលីពួកមន្ត្រីបាននិយាយថាក្រុមភេរវជនពីរក្រុមតូចតូចមានមូលដ្ឋាននៅឯទីក្រុងឡុំបានីនិងនៅឯសាឌីញ៉ាពួកគេមានចំណឺថាពួកក្រុមជនដែលជាប់សង្ស័យថាជាភេរវជនទាំងនេះមានចំណងតាក់ទងនឹងពួកជនសកម្មប្រយុទ្ធអ៊ីស្លាមនៅក្នុងប្រទេសស៊ីរីគឺក្រុមអាកេដាដែលមានចំណងតាក់ទងជាមួយនឹងរណសេនូស្រាពួកអ្នកស៊ើបអង្កេតបាននិយាយថាពួកគេមានចំណឺថាពួកក្រុមភេរវជនទាំងពីរក្រុមតូចៗនេះមានស្វ័យភាពដោយមានការតាក់ទងជាមួយនឹងពួកភេរវជននៅក្នុងប្រទេសស៊ីរីក្នុងរយៈពេល2សប្តាហ៍នៃកិច្ចចរចាអំពីធាតុអាកាសដែលបានត្រូវរៀបចំឡើងដោយអង្គការសហប្រជាជាតិបានបិទកាលពីថ្ងៃប្រហោះម្សិលមិញពួកប្រទេសជាសមាជិកគ្មានជោគជ័យទេក្នុងការដោះស្រាយការខ្វែងគំនិតគ្នាអំពីការអនុវត្តកិច្ចព្រមព្រៀងនៅក្នុងទីក្រុងប៉ារីសស្ដីពីធាតុអាកាសការចរចានឹងមានធ្វើជាថ្មីនៅក្នុងទីក្រុងបាកកនៅក្នុងខែកញ្ញាខាងនេះដែលនៅទីនោះមានការប្រជុំជាច្រើនអាទិត្យទៀតដើម្បីដល់មានការកាត់កត់កំណត់សម្គាល់ដើម្បីធ្វើការពិភាក្សាគ្នាអំពីបញ្ហានេះពួកប្រទេសចំនួន193ដែលបានចុះទីលិខាលើកិច្ចព្រមព្រៀងនេះមានកំណត់និងចាត់ចែងនៅពេលវេលាចុងក្រោយបំផុតមួយនៅក្នុងខែធ្នូដើម្បីឲ្យមានការយល់ព្រមគ្នាអំពីបទបញ្ញត្តិជាក់ស្ដែងដែលប្រទេសទាំងនេះត្រូវតែគោរពប្រតិបត្តិតាមរយៈកិច្ចព្រមព្រៀងអំពីការប្រែប្រួលធាតុអាកាសនៅក្នុងទីក្រុងប៉ារីសអង្គការសុខភាពពិភពលោកហៅកាត់ថា WHO បាននិយាយនៅថ្ងៃសុក្រនេះថាខ្លួនកំពុងប្រុងប្រៀបអំពីការរាលដាលដ៏ខ្លាំងបំផុតនៃការរាលដាលជំងឺអ៊ីបូឡានៅក្នុងសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោក្នុងទ្វីបអាហ្វ្រិកកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmae.voanews.com